លីស៊ីនាងដឹងអ្វីខ្លះមានរឿងអីកើតឡើងទៅវាពាក់ព័ន្ធជាមួយប៉ានាងត្រូវប្រាប់ពួកយើងព្រោះពាក់ព័ន្ធដល់អនាគតមីងឡាងពាក់ព័ន្ធអីនឹងប៉ាខ្ញុំមានអ្នកផ្ដល់ដំណឹងឲ្យខ្ញុំគេប្រាប់ថាប៉ានាងឧស្សាហ៍ជួបគ្នាជាមួយហ្វាំងស៊ីនប្រហែលមានការសហការគ្នាខ្ញុំមិនដឹងពិតមែនហើយឈិនយីចើដឹងអត់តាមពិនខ្ញុំនឹងគេមិនសូវនិយាយគ្នាទេតែមួយរយៈនេះខ្ញុំឃើញគេធ្វើខ្លួនចម្លែកហើយចេញពីធ្វើការលឺថែមទាំងលួចទូរស័ព្ទមិនដឹងធ្វើអីទេប្អូនប្រុសអ្នកបងក៏អញ្ចឹងដែរមិននិយាយយ៉ាងនេះមួយរយៈនេះខ្ញុំឃើញបុគ្គលិកចូលចិត្តលួចនិយាយគ្នាខ្សឹបខ្សាប់ពេលឃើញខ្ញុំក៏ឆាប់បំបីជូននៅបានគ្រប់គ្នាដូចជាមានអានកំបាញ់មុននេះខ្ញុំនិយាយជាមួយនឹងវ៉ាន់ហ៊ូនកូនប្រុសគេជាមិត្តប្រុសរបស់ដុកទ័រស៊ុនគេប្រាប់ថាកូនប្រុសដុកទ័រស៊ុនចង់លាឈប់ហើយដូរប្រទេសខ្ញុំសង្ស័យក៏សួរដុកទ័រស៊ុនគេប្រាប់ថាមិនមែនជាការពិតទេមិនគិតថាចម្លែកទេប្រហែលជាមានរឿងអីម្យ៉ាងដែលឲ្យយើងដឹងមិនបានមិនអញ្ចឹងគេដឹងទាំងប្រទេសហើយលើកលែងយើង3នាក់ដែលតកូលវ៉ាងយ៉ុងសានខ្ញុំតាក់ទងដុកទ័រតុងមិនបានគាត់បិទទូរស័ព្ទខ្ញុំដឹងថាគេមិនបានទៅដូរចំណេះដឹងនៅអាល្លឺម៉ង់តើមានវិធីរកគាត់ឃើញទេក្រែងថាទៅអាល្លឺម៉ង់នោះអីមិនក៏ឆាប់មកវិញម្ល៉េះមែនហើយឮថាតាវះកាត់នៅអាល្លឺម៉ង់មានបញ្ហាកដៃពិតមែនមែនតាំងខ្ញុំបញ្ជាការវះកាត់ហើយអេជាប្រាប់ថាមិនឡើងកាត់រឿងបានខ្ញុំបញ្ញាប់មកវិញពីមុនដុកទ័រតុងធ្លាប់បានទឿនខ្ញុំមនុស្សដូចហ្វាំងស៊ីនមិនធម្មតាទេហើយនេះវាជារឿងពិននេះជាឈ្មោះថ្មីចុងក្រោយហើយបន្ថែមជាង30នាក់ប្រសិនណាខ្ញុំប្រាប់ហើយបំណងខ្ញុំមិនមែនធ្វើអគ្គនាយកតែខ្ញុំចង់ផ្ដួលមិញឡើងអេជាទៅតែប្រាប់ខ្ញុំហើយខ្ញុំក៏បានដំណឹងភ្លាមថាហ្វាំងស៊ីនចាប់ដៃជាមួយសេដ្ឋីម៉ាឡេស៊ីម្នាក់ចង់សាងផ្ទះលំហែស្រឡាញ់សុខភាពពេលនេះព្យាយាមទិញបុគ្គលិកពីមីងឡើងទៅគោលបំណងគេចង់ធ្វើឲ្យមីងឡើងសល់តែសម្បកគុំថាសល់តែសម្បកពេលនេះសុកបាត់អស់ពាក់កណ្ដាលហើយបើពេទ្យនឹងកលៀនទៅបន្ថែមជាការសល់តែ1/3នឹងមានបញ្ហាធំជាមិនខានបញ្ហាត្រូវកើតនៅថ្នាក់គ្រប់គ្រងមុនប៉ះពាល់ដល់គេឈ្មោះមីងឡាងរួចហើយហេរ៉ាញ់វត្ថុនឹងដួលព្រមគ្នាពេលនេះយើងត្រូវធ្វើយ៉ាងម៉េចពេលខ្ញុំចុះបយន្តហោះក៏ទៅរកអំនាងនៅមកកាយជាមួយស៊ីងហ្វាងគាត់អនុម័តហើយយើងនឹងបង្កើតកងត្រាថ្មីធ្វើសង្គ្រាមដណ្ដើមមនុស្សជាមួយនឹងហ្វាំងស៊ីនសង្គ្រាមលើកនេះពួកយើងនឹងជួយនាងដែលត្រូវធ្វើនៅពេលនេះគឺកុំខ្ជិះខ្ជាយពេកណាត់ពេទ្យនឹងកលៀននៅប្រធានជាការមកនិយាយម្នាក់ម្ដងខុសទុកបានប៉ុណ្ណាក៏ប៉ុណ្ណឹងត្រូវរារាំងហ្វាំងស៊ីនឲ្យបានមិនលើកទូរស័ព្ទមានអ្នកណាទីឯងទៅផ្ទះលំហែស្រឡាញ់សុខភាពម៉ាឡេស៊ីទីបើមានកំយល់ព្រមដាច់ខាតពេលឯងទៅរកដុកទ័រតុងអេជីងខ្ញុំចុះកងត្រាហើយមិនក៏លឿនម្ល៉េះខ្ញុំជួយទាញមនុស្សទៀតផងស្អីរបស់ឯងយកពេទ្យទៅអស់មីងឡាញ់ច្បាស់ជាដួលផ្ទះលំហែស្រឡាញ់សុខភាពនេះប៉ាក៏ដាក់ទុនដែរខ្ញុំចង់ទៅទីនោះធ្វើជាប្រធានផ្នែកតើវាខុសត្រង់ណាលោកប៉ាដាក់ទុនដែរមិនក៏យើងមិនដឹងអ្នកស្រីវ៉ាន់
លោកប៉ាបជាហាមមិនអោយអ្នកក្រៅដឹងបងតកូលវាងកុំខឹងដែលម៉ាក់តូចមិនបានប្រាប់ខ្ញុំមិនបាត់បានទេនេះជាកងត្រាចូលច្បាប់ថ្មីចាប់តាំងពីថ្ងៃនេះប្រាក់ខែលោកនឹងកើនឡើងខ្ញុំក៏មិនចង់បាត់បានដែរមិនថាឡើងប្រាក់ខែខ្ញុំប៉ុន្មានទេដូចតំណែងអ្វីក៏ខ្ញុំមិនបដូរចិត្តពួកនឹងជួបខ្ញុំមុនគឺក៏ល្អហើយជួយសន្សំសំចៃពេលបានច្រើនណាស់ខ្ញុំមានបញ្ជីឈ្មោះមកជាមួយដែរក្នុងបញ្ជីឈ្មោះចង់ដូរទៅម៉ាឡេស៊ីទាំងអស់រួមទាំងខ្ញុំផងដែរទាំងអស់គឺ10នាក់គឺទៅជាមួយគ្នាចាមិនបានទេបានតើពួកយើងបានចុះកងត្រាជាមួយនឹងខាងម៉ាឡេស៊ីម្នាក់5ឆ្នាំបើមិញឡើងព្រមបង់ថ្លៃសំណងចំនួនពួកយើងអាចចរចាគ្នាបានតែបើនិយាយទៅអ្នកដែលគេចង់ទៅគឺសុទ្ធតែជាបុគ្គលិកពូកែនៅមិញឡើងបើត្រូវចេញសងចំនួនពិតមែនរាប់លេខ0គឺមិនអស់នោះទេនេះគឺជាលិខិតសុំចេញ100នាក់ក្នុងនាមខ្ញុំគឺជាតំណាងសូមប្រគល់ឲ្យពួកនាងមួយខែទៀតជោគជាការនាឡិកាយើងដើរលឿនពេកហើយមនុស្សរបស់មីងឡើងបាត់ទៅអស់ហើយខ្ញុំកំពុងឆែកអ៊ីមែលមិនឃើញថានរណាប្រាប់ការពជាពេលប្រជុំអើយនៅចាំស្អីទៀតឆាប់ទៅរកផឹងជីនប៉ាងទៅបាទលោកខើយងឆាំងទេរកមិនទទួលព្រឺពេលនេះទទួលតែលេខហ្វាំងស៊ីនរឿងអស់ទាញមនុស្សបងមិនប្រាប់ខ្ញុំមួយម៉ាត់មិនចង់លាក់ទេតែចង់ចាំបន្តិចទៀតចាំដល់ពេលណាចាំដល់រៀបអីវ៉ាន់ឡើងជន់ហោះហើយបានប្រាប់ខ្ញុំមែនទេគេស្នើលក្ខខណ្ឌល្អមកឲ្យត្រូវតែល្អព្រោះគេចង់ឲ្យបងចាញ់កលហ្វាំងស៊ីនមិនមែនត្រឹមតែអូសទាញមនុស្សទេគេចង់ធ្វើឲ្យមីងឡើងសល់តែសម្បកទៅតែ100នាក់តើនៅសល់តែសម្បកមិនបានពេទ្យតូចតាចក៏នៅតែគ្រប់ចំនួនដឹងលំអិតល្អមែនជួយគេទាញមនុស្សដែរមែនទេសុកក៏បាត់ទៅ100នាក់ប្រាប់ខ្ញុំមកថាឲ្យគ្រប់គ្រងមីងឡើងបន្តយ៉ាងម៉េចហេតុផលស្រួលបែបនេះមិនក៏បងមិនដឹងហើយចុះយ៉ាងម៉េចអូនស្រឡាញ់មន្ទីរពេទ្យប៉ាអូនណាស់មែនទេអូនប្រាប់ថាមិនដែរជាប់ជំពាក់កាលនោះទៅចាប់ដៃជាមួយនឹងខើយ៉ងឆឹងចង់ផ្ដួលមីងឡើងខ្ញុំសូមឲ្យបងយល់ឲ្យច្បាស់ដែលខ្ញុំព្រមជួយខើយ៉ងឆឹងព្រោះគេសន្យាថាឲ្យបងមើលខុសត្រូវមកដល់ថែរក្សាសម្រាប់ព្រោះខ្ញុំដឹងថាបងមិនចង់ឲ្យប៉ានិងបងខ្ញុំមើលស្រាលបងមិនពេញចិត្តដែលត្រូវគេចោទថាតោងខ្ញុំចូលត្រកូលវែងគិតថាខ្ញុំចង់សហការជាមួយខើយ៉ងឆឹងណាដែលខ្ញុំខំធ្វើទាំងអស់នេះគឺព្រោះតែដើម្បីបងទោះត្រូវអ្នកណាមកជេរថាខ្ញុំក្បត់ក៏ខ្ញុំមិនខ្វល់តែខ្ញុំមិនអាចគិតថានឹងចង់បំផ្លាញមីងឡើងទេហានីបងមិនអស់ចាដូចអូនទេអូននិយាយត្រូវកន្លងមកបងគ្រាន់តែចង់ធ្វើធំមីងឡើងរស់ឬស្លាប់មិនពាក់ព័ន្ធនឹងបងទេបងក៏ដឹងមករហូតថាមីងឡើងជាញើសឈាមរបស់ប៉ាខ្ញុំបងធ្លាប់គិតដល់អារម្មណ៍ប្រពន្ធបងខ្លះទេហើយអូនមានធ្លាប់គិតពីអារម្មណ៍បងដែរទេបងនៅទីនេះមិនរីកចម្រើនទៅមុខខើយ៉ងឆឹងប្រាប់ថាចង់បើកមជ្ឈមណ្ឌលថែសម្រស់តែមិនដឹងថាត្រូវចាំយូរប៉ុណ្ណាតែខុសពីហ្វាំងស៊ីនគេសរសេរជាលិខិតអក្សរឲ្យបងសញ្ញេដល់ខែក្រោយបងនឹងក្លាយជាប្រធានផ្នែក
កញ្ជ្រងកញ្ចាស់ខើយ៉ុងឆាំងយើងមើលដឹងថាគេបោកប្រាស់បងតែស្រីដូចជាហ្វាំងស៊ីនមិនដូចគ្នាទេគេបោកយ៉ាងស្ងៀមស្ងាត់បងមិនដឹងទេឬយ៉ាងម៉េចគេកំពុងតែបោកប្រាស់បង ខើយ៉ុងឆឹងក៏បោកពួកយើងដូចគ្នាពេលនេះខើយ៉ុងឆឹងស៊ូនឹងហ្វាំងស៊ីនមិនបានទេហើយថែមទាំងចាញ់ទាំងស្រុងបញ្ជាក់ថាបងរើសត្រូវ បងនៅគិតថាខ្លួនឯងមិនខុសមែនទេ បងមិនខុស ឈប់សិនលោកខែចូលទៅមិនបានទេ ជាមួយចង្វាយនាងឲ្យស្រីក្រៃហ៊ានបោកយើង បិទទ្វារឲ្យផងអរគុណលោកខើមានការអីដែរ បុគ្គលិកមីឡាំងកំពុងតែចេញពីទីនេះទៅម្ដងនេះរាប់រយក្រសួងសុខាភិបាលក៏ចូលជ្រៀតជ្រែកនាងគឺជាអគ្គនាយកតែមិនប្រាប់ខ្ញុំនាងទើបតែដឹង ខ្ញុំដឹងជាយូរហើយដែរ ទៅព្រមគ្នារាប់រយមីឡាំងដួលមិនខាននៅចង់ឲ្យខ្ញុំដាក់ទោសក្រុមមីឡាំងទៀត លោកនិយាយឲ្យត្រឹមត្រូវកាលនោះខ្ញុំប្រាប់លោកត្រឹមថាក្រុងមិញឡាំងត្រូវការទុនតែលោកសូមឲ្យខ្ញុំសងគុណលោកនឹងហើយដែលប្រាប់ថាចង់បានផលប្រយោជន៍ពីក្រុងមិញឡាំង នាងជារដូវទុកចាំខ្ញុំនាងជាអគ្គនាយកមីងឡាងដួលមានផលល្អអ្វីចំពោះនាង អត់មានទេមនុស្សស្រីធ្វើអ្វីត្រូវមានហេតុផលដែរ នាងជាអ្នកធ្វើឲ្យបុគ្គលិកសុំចេញនាងចង់ធ្វើឲ្យមីងឡាងដួល លេខទូរស័ព្ទដែលលោកអ្នកហៅ ខ្ញុំក៏ដឹងដែរពេលលើកហ្វាំងស៊ីនធ្វើអគ្គនាយកវាមានហានិភ័យតែខាងនោះខ្វះមនុស្សខាងក្រៅផ្ទៃក្នុងត្រូវមានអ្នកមកគ្រប់គ្រងក្រសួងសុខាភិបាលប្រាប់ថានឹងចូលមកជ្រៀតជ្រែងតែការជួលមនុស្សមិនមែនថាចង់ជួលក៏ជួលបានភ្លាមទេស៊ីងហ្វាងគិតមើលត្រួសហើយសងសំណងឲ្យ100នាក់ជាតួលេខដែលរាប់មិនអស់មិនអាចទៅរួចទេបើទៅអស់អ្នកដែលរងទុក្ខគឺអ្នកជំងឺតុងអ៊ីយិនគ្មានបំណងល្អផ្ទះម្ដាយលីសៀក៏ជាគ្នារបស់ហ្វាងស៊ីនដែរមនុស្សតកូលវាងនេះគឺពិតជាក្រៅពីនាងខ្ញុំអាចពឹងអ្នកណាបានទៀតកៅអីអគ្គនាយកនាងត្រូវតែជាអ្នកអង្គុយអ្នកណាក៏ថាកលាប់មានបន្លាមិនសាំយកមកសានភ្នោតែខ្ញុំគិតថាមិនមែនទេខ្ញុំគិតថាស័ក្តិសមណាស់ខ្ញុំចង់ដាក់ឈ្មោះឲ្យទូកំសាន្តនោះឈ្មោះថាព្រះច័ន្ទពណ៌ខៀវឲ្យរំលឹកដល់ខ្ញុំជាមួយលោកជារាត្រីដែលមានក្តីសុខបំផុតព្រះច័ន្ទពណ៌ខៀវយប់នោះស្អាតណាស់ខ្ញុំសុំទោសប្រយោគនេះខ្ញុំចង់ប្រាប់នាងយូរមកហើយអនាគតខ្ញុំចង់ប្រើពេលដើម្បីអភិវឌ្ឍមិញឡាំងចំណែករឿងស្នេហាវិញខ្ញុំមិនគិតថាមានទំនាក់ទំនងយូរអង្វែងជាមួយស្រីគ្រប់រូប ខ្ញុំយល់ហើយ
មកតាំងពីពេលណា លោកដូចជាសប្បាយចិត្តណាស់ខ្ញុំមិនដែលឃើញលោកញញឹមបែបនេះទេ នាងមានធុរៈសំខាន់អ្វីដែរ លោកធ្លាប់ប្រាប់ថាគ្មានទំនាក់ទំនងយូរអង្វែងជាមួយស្រីគ្រប់រូបខ្ញុំមិននឹកស្មានទេថាថ្ងៃនេះលោករៀបការជាមួយស្រីម្នាក់នេះ យប់ជ្រៅហើយខ្ញុំឲ្យឡានជូននាងទៅសន្តាគារ វាងចិនថៅលោកកំពុងគិតអីឲ្យប្រកាសរាល់ការសម្រេចចិត្តរបស់លោកតែងតែមកចាប់ណាស់ហេតុអីលើកនេះលោកផ្លាត់ស្នៀតស្រីម្នាក់នេះចូលរលោកព្រោះមានគោលបំណង ខ្ញុំរៀបការជាមួយគេមានគោលបំណងដូចគ្នា ដែលខ្ញុំមករកលោកក្រៅពីចង់ដឹងថាស្រីនេះពូកែមកពីណាខ្ញុំចង់ប្រាប់លោកដែរថាតាមពិតគេបោកលោករហូតមកគេជាកូនស្រីតុងលីវ៉ាន់ឪពុកគេផ្លាត់ស្និទ្ធវិស័យវិទ្យាសាស្ត្រធ្វើឲ្យខូចឈ្មោះចាំបាច់ត្រូវចេញពីមិញឡានដូច្នេះស្រីម្នាក់នេះមិនធម្មតានោះទេ ខ្ញុំដឹងយូរហើយ ខ្ញុំដឹងថាពេលនេះលោកខឹងខ្ញុំខ្លាំងណាស់របស់ដែលខ្ញុំមិនបានអ្នកផ្សេងកុំសង្ឃឹមថាបានវាងចិនថៅដែលមិញឡើងខ្លាចជាបែបនេះជាថ្មីដែរលោកតែម្នាក់កុំមកបន្ទោសខ្ញុំ ហេប្រយ័ត្នផង មិនបាច់ទេខ្ញុំទៅខ្លួនអញបាន អូខេ ខ្ញុំមិនបានរើអញអ្នកទេខ្ញុំគ្រាន់តែចង់ដើរខ្លួនឯង មកយើងបង្ខិនកៅអីឲ្យប្រយ័ត្នផងយើងធ្វើបបោមកឲ្យនាងយើងក៏ដឹងថានាងហូបមិនចូលទេប៉ុន្តែ ខ្ញុំចង់ហូបតែវះកាត់រួចចង់ឲ្យហូបបាយសាច់ជ្រូកបំពងឯង ខ្ញុំដឹងថាតទៅនេះត្រូវហូបរសជាតិស្រាលផ្អាករបស់បំពងត្រូវហូបសាបអាហារដែលមានវីតាមីន K មិនត្រូវហូបច្រើន អ្នកកំពុងស្ងោរយិនសិនតាំងគួយឲ្យខ្ញុំហូបណាវាមិនល្អចំពោះជំងឺខ្ញុំទេ ឥឡូវពូកែណាន់តាចេះស្វែងយល់ ខ្ញុំមិនចង់មានកំណត់ឈាមឲ្យវះកាត់ទៀតទេ បានអ្នករវល់ទៅសិនក៏បានដែរទីនេះមានទូរស័ព្ទលេងអ៊ីនធឺណិតក៏បានចង់មកដើរលេងខ្លះក៏ល្អខ្ញុំមិនអបសុកទេ មិនបានរវល់ទេសារគម្រាមតា ពិតទេ យើងដឹងថាពេលនេះនាងជាក្មេងល្អចេះស្ដាប់គ្នាហើយចេះបារម្ភយើងទៀត ខ្ញុំចិញ្ចោឮគេប្រាប់ថាពេលនេះមានអ្នកសរសេរលិខិតសុំចេញច្រើនណាស់មន្ទីរពេទ្យខ្វះមនុស្សពួកអ្នកច្បាស់ជាពិបាកខ្ញុំមិនចង់រំខានការងារនេះ អត់ទេយើងជជែកលេងជាមួយនាងធ្វើឲ្យធូរស្រាលខួរក្បាលខ្លះ តែក្រោយពីនេះអ្នកក៏ត្រូវរកមធ្យោបាយ ថ្ងៃត្រង់មិនដែលស្ងាត់យ៉ាងនេះទេ សុំចេញហើយទៅតចិត្តចេញទៅហូបខាងក្រៅវិញល្អជាង មែនហើយមិនហ៊ានមើលមុខគ្នាទេដឹង ពួកប្រធានទៅម៉ាឡេស៊ីអស់មិញឡើងឈរជើងជាប់អត់ ខ្ញុំថាយើងរកការងារសកួតទុកក៏ល្អដែរ យើងផ្ញើសារឲ្យឯងបានអានឬអត់ អើយដឹងអញ្ចឹងក៏មកល្អជាង យើងជួបឯងច្រើនលើកច្រើនសារលើកនេះឯងជួយនិយាយជាមួយប៉ាឲ្យបងផងអង្វរឲ្យគាត់លើកលែងឲ្យមីងឡើងសង់បុគ្គលិកឲ្យពួកយើង បើចង់សុំទៅសុំខ្លួនឯងទៅតែប៉ាគាត់មិនខ្វល់នឹងបងទេ វាងឈីស៊ីនដឹងទេថាកើតរឿងធំនៅមន្ទីរពេទ្យតែមកវិញផង
អើយគ្នាយើងមានតិចណាស់ធ្វើមិនទៅ ខាងមន្ទីរពេទ្យទប់ជាប់ដែរទេ មិនដឹងទេ មែនហើយថាទប់ជាប់មួយក៏អត់ទេតើអ្នកនឹងធ្វើយ៉ាងម៉េចទៅ មិនដឹងទេ គ្រប់គ្នាខ្ញុំជឿថាគ្រប់គ្នាប្រហែលបានដឹងហើយថាស្ថានភាពមីងឡានយើងយ៉ាងម៉េចក្នុងនាមអ្នករក្សាការជាដំបូងខ្ញុំចង់អរគុណទាំងអស់គ្នាអរគុណដែលគ្រប់គ្នាព្រមនៅបន្តហើយខ្ញុំក៏ចង់ប្រាប់គ្រប់គ្នាថាសង្ឃឹមថាគ្រប់គ្នានឹងមិនបារម្ភហួសហើយព្រោះថាមីងឡាននឹងទ្រាំនៅបន្តទៀតឲ្យបានខ្ញុំជឿជាក់ថាបញ្ហានៅពេលនេះនឹងមានវិធីដោះស្រាយយ៉ាងលឿនបំផុតឲ្យតែពួកយើងសាមគ្គីគ្នាឈានរំលងជាមួយគ្នា សុំទោសផងមិនមែនពួកយើងមិនព្រមនៅនោះទេតែអ្នកនាងប្រាប់ថាឲ្យពួកយើងទ្រាំសិនឲ្យទ្រាំយ៉ាងម៉េច មែនហើយមើលខែទៀតនឹងមានមនុស្សមកថែមមែនទេពួកយើងទ្រាំមិនបានទេ ខ្ញុំយល់ចំពោះរឿងនេះពួកយើងនឹងព្យាយាមឲ្យពេញទំហឹង អាចទ្រាំបានពិតមែនទេ ខ្ញុំចង់ប្រាប់ថាអ្នកជំងឺ cancer ណាដូរទៅមន្ទីរពេទ្យផ្សេងច្រើនណាស់ ប្រាប់តាមត្រង់មកល្អជាងមន្ទីរពេទ្យយើងអាចដួលទេ គ្មានថ្ងៃនោះទេមីងឡាននឹងឈរជើងដោយភាពរឹងមាំ សូមទោសផងខ្ញុំសូមនិយាយតាមត្រង់មានមន្ទីរពេទ្យច្រើនមកតាក់ទងពួកយើងមានមនោសញ្ចេតនាបាននៅបន្តតែបើនៅតែបែបនេះបន្តទៀតអ្នកគ្រប់គ្រងឃ្លាមិនតាន់បានពួកយើងនៅបន្តទៀតក៏មិនកើតដែរ មែន មែ មែ ន ន ហើយឲ្យនៅបន្តទៀតទៅយ៉ាងម៉េចទៅនៅមិនកើតនៅមិនកើតទេ ចង់ទៅ តើយ៉ាងម៉េចទៅ យ៉ាងម៉េចទៅ ខ្ញុំទៅជាមនុស្សយល់ទេនេះ មែនហើយ ចាំមើលសិនទៅ បន្តិចទៀត ខ្ញុំសូមនិយាយអីបន្តិចបានទេទាំងអស់គ្នាសូមស្ងាត់សិនខ្ញុំដឹងថាគ្រប់គ្នារារែកដូច្នេះសូមជួយស្ដាប់ខ្ញុំនិយាយបន្តិចទៅជាដំបូងពួកយើងប្រាប់ថាត្រូវទ្រាំប្រកាសជាអាចធ្វើបានខ្ញុំមិនព្រមឲ្យមីងឡាងដួលដាច់ខាតរឿងបុគ្គលិកខ្ញុំទទួលស្គាល់ថាត្រូវប្រើពេលបន្តិចពេលកើតរឿងយើងបានប្រើវិធីទិញមនុស្សទុកហើយថែមទាំងបានបើកទទួលអ្នកថ្មីចូលមកហើយម្យ៉ាងទៀតអ្នកជំងឺចង់ដូរចេញជាជំរើសរបស់ពួកគេពួកយើងគ្រប់គ្រងមិនបានទេតែគ្រប់គ្នាតែងតែនិយាយប្រៀបធៀបហើយទើបដឹងថាអ្នកណាល្អបំផុតពួកយើងពូកែពិតពួកគេក៏ត្រូវរើសអ្វីដែលខ្ញុំចង់និយាយទៀតនោះគឺដឹងទេថាហេតុអីបានមានមនុស្សចង់មកទាញពួកលោកទៅមិនខុសពីនិស្សិតរៀនចាប់ពីសាលាល្បីមានតែអ្នកចង់បានស្នាក់យីហៅមន្ទីរពេទ្យមិញឡើងគឺជួយបន្ថែមប្រសិទ្ធភាពនិងគុណភាពខ្ញុំសប្បាយចិត្តដែលគ្រប់គ្នាប្រាប់ថាមានមនោសញ្ចេតនាខ្ញុំក៏មោទនភាពលើមិញឡើងខ្ញុំចង់ឲ្យគ្រប់គ្នាធ្វើដូចខ្ញុំកុំព្រមចោះចាញ់ស្រួលៗនៅបង្ហាញសមត្ថភាពបន្តទៀតមិញឡើងត្រូវការពួកលោកទាំងអស់គ្នា ខ្ញុំជឿដុកទ័រតុង ខ្ញុំក៏ជឿ គ្រប់គ្រងដុកទ័រតោង ឈាមីងឡាំងស្រឡាញ់មីងឡាំង បើគ្មាននាងជួយនិយាយពួកគេប្រកាសជាទៅអស់ អ្នកគ្រប់គ្រងចេញមកនិយាយខ្លះគឺជារឿងត្រូវតែធ្វើពូននៅតែជន់លើនាំអ្នកជន់ក្រំភ័យខ្លាចចុងក្រោយនៅតែដដែល តែមនុស្សម្នាក់នេះត្រូវមានសមត្ថភាពមានកេរ្តិ៍ឈ្មោះដែលសំខាន់គឺទឹកមាត់ប្រៃធ្វើឲ្យគ្រប់គ្នាទុកចិត្តបានដុកទ័រតុងនាងទេដែលសំធ្វើអគ្គនាយកក្នុងចិត្តគ្រប់គ្នានោះ កុំភ្លេចអសរថាដែលខ្ញុំមកមិញឡើងដើម្បីសងសឹក នាងនិយាយខ្លួនឯងកាន់ណោះ
ម្យ៉ាងទៀតរឿងគំនុំនេះតាំងពីដើមដល់ចប់មិនបានប៉ះពាល់ដល់អ្វីដែលនាងធ្វើដើម្បីមីងឡើងនិងអ្នកជំងឺសំបីបន្តិចនាងដឹងទេហើយឈុនប្រាប់ខ្ញុំថារយៈពេលដែលនាងគេងមន្ទីរពេទ្យនាងមិនដែលគេងលក់តែជជែកជាមួយគេរាល់យប់ព្រោះនាងផ្ដល់កម្លាំងចិត្តឲ្យគេទើបគេហ៊ានវះកាត់លើកនេះម្យ៉ាងទៀតខ្ញុំដឹងថានាងមិនមែនតែនិយាយជាមួយគេតែម្នាក់គ្មានឃាតករណាដែលយកចិត្តទុកដាក់អ្នកជំងឺបានល្អយ៉ាងនេះទេហើយបើនិយាយទៅពីមុនខ្ញុំសង្ស័យនាងខ្ញុំខិតខំរកផុសតាំងតែរកមិនបានសោះព្រោះតែវាអត់មានខ្ញុំមិនស្ដាប់សម្ដីអ្នកណាម្នាក់សោះហើយគិតថានាងជាឃាតករទាំងស្រុងភាពជាមេដឹកនាំរបស់នាងគ្រប់គ្នានៅមីងឡើងបានឃើញអស់ហើយអរគុណហើយដែលសរសើរតែពេលនេះរឿងមួយដែលខ្ញុំត្រូវធ្វើនោះគឺព្យាបាលដៃអាជាហើយមួយខែក្រោយមកចាំឲ្យមីងឡើងដើរស្រួលហើយខ្ញុំនឹងទៅវះកាត់នៅអាល្លឺម៉ង់មួយរយៈនេះបើមានភាពចាំបាច់ខ្ញុំរាយជួយនាងអរគុណហើយបងត្រូវថែរក្សាខ្លួនឲ្យបានល្អនៅជំងឺក្រុងមានឡាននៅរងចាំបងបាទមុនហូបបាយបងសូមបន់ស្រន់សូមឲ្យពួកយើងមានសុខភាពរឹងមាំក្រុងមីងឡាជាជំហានតូចមួយរបស់ពួកយើងត្រូវដើរវែងឆ្ងាយទៀតយើងនឹងដើរទៅជាមួយគ្នាពេលនេះផ្លូវនេះគឺពិបាកដានណាស់តែទោះជាសោះខ្ញុំតែម្នាក់ខ្ញុំត្រូវតែដើរជំនួសបងឲ្យបានពូលៀងហើយសុំទោសខ្ញុំមកយឺតបន្តិចមិនអីទេអរគុណហើយតែយូរហើយមិនទាន់ដូរអាសយដ្ឋានទៀតណាមិនអីទេគ្រាន់តែសម្បត្តិមិនទៅទាល់នោះទេខ្ញុំនឹងបានជុកលេះណាត់នាងមកផឹកកាហ្វេដើម្បីបំបត្តិ stress យ៉ាងម៉េចរវល់ណាស់មែនទេមែនហើយរឿងក្តីឈរបើកពាណិជ្ជកម្មពាក់ព័ន្ធទៅនឹងក្រុមហ៊ុនដែលមានតែសម្បត្តិពេលដែលជួបភ្ញៀវគឺត្រូវមានផតតាងឯកសារ900ច្បាប់ពីថ្ងៃទៀតខ្ញុំត្រូវទៅម៉ាឡេស៊ីដោយខ្លួនឯងម៉ាឡេស៊ីក្រុមហ៊ុននេះមានប្រវត្តិនៅម៉ាឡេស៊ីហ៎សង្ស័យពាក់ព័ន្ធនឹងស្ថិតនៅទីនោះកុំប្រាប់ណាថាស្ថិតនេះចៃដន្យតកូនលីមែនហើយគឺឈ្មោះលីគួងណាន់ធ្លាប់ដូចឈ្មោះដែរទេសុំទោសចាំយូរហើយមែនទេអត់ទេមើលទៅនាងដូចជាហត់ណាស់នៅឈឺក្បាលរឿងបុគ្គលិកសុំឈប់មែនទេខ្ញុំចាំបាននាងធ្លាប់និយាយថាពេលមុនអាសាមកហាងនេះជាមួយនឹងស្វាមីទុកហាងកាហ្វេដូចជាកន្លែងសាកថ្មកុំគិតតែស្មុគស្មាញផឹកកាហ្វេសិនឲ្យខ្លួនឯងធូរស្រាលបន្តិចទៅល្អជាងតាមពិតខ្ញុំមានច្រើនរឿងណាស់ដែលត្រូវឈឺក្បាលប៉ុន្តែមុននេះខ្ញុំមានណាត់និយាយជាមួយមិត្តភ័ក្តិនៅការិយាល័យជជែកទៅមកមានសង្ឃឹមវិញហើយគេប្រាប់ថាកំពុងស៊ើបករណីលីគួងណាន់សេដ្ឋីម៉ាឡេស៊ីលីគួងណាន់ជាមនុស្សល្បីឈ្មោះនៅម៉ាឡេស៊ីគេតែងតែដាក់ទុនគម្រោងដែលពាក់ព័ន្ធនឹងការកំសាន្តរួមទាំងផ្ទះលំហែមានអ្វីមែនទេគេនេះហើយពេលនេះគេជាមួយហ្វាំងស៊ីនចាប់ដៃគ្នាធ្វើគម្រោងផ្ទះលំហែស្រឡាញ់សុខភាពបានន័យថាគេមានចំណែកធ្វើបាបមីងឡើងខ្ញុំកំពុងគិតថាបើខ្ញុំរកផតតាំងគេមកបានក៏មានឱកាសបំផ្លាញផែនការហ្វាំងស៊ីនដែរបើសំផ្ទះលំហែមិនបានបុគ្គលិកមីងឡើងចាំបាច់នៅបន្តទៀតត្រូវហើយខ្ញុំនឹងឲ្យមនុស្សទៅស៊ើបប៉ុន្តែទោះជាស៊ើបមកបានក្រោយពីនេះត្រូវធ្វើម៉េចអាចដោះស្រាយបញ្ហាបានទេហើយខ្ញុំក៏មិនដឹងដែរ
ធ្វើតាមសម្រួលទៅពេលនេះក៏ល្អហើយមានផ្លូវឲ្យត្រូវទេ ត្រូវហើយតែប្រាប់តាមត្រង់ចុះតាមពិតខ្ញុំខ្លាចណាស់ខ្ញុំខ្លាចថាចុងក្រោយមីងឡាងក៏ទៅមិនរួចខ្ញុំមិនចង់ឲ្យឈីឆុងអស់សង្ឃឹមក ុំឲ្យគិតច្រើនអីខ្ញុំឲ្យកម្លាំងចិត្តនាងមីងឡាងមិនតន់ដល់ផ្លូវតល់ទេព្រោះតែមាននាង ដល់ពេលនោះវេទិកាគឺនៅទីនេះហើយខាងមុខនឹងតបតែងដោយពណ៌មាស ឆ្នាំនេះគម្រប់ខួបរៀបការ40ឆ្នាំត្រូវប្រើពណ៌ក្រហមបានល្អ ពណ៌ក្រហមម៉ែមង្គលការខ្ញុំស្រឡាញ់ពណ៌ស្វាយក្រហម បងចង់យកមិនក៏បានឲ្យទៅអូនស្រឡាញ់ ត្រូវហើយត្រូវឲ្យតួឯកស្រីសម្រាប់ចិន សុំទោសសុំរំខានបន្តិច អេកូនមកធ្វើអី ដឹងត្រឹមថាខ្ញុំមកមិនបានមកអបអរឲ្យអ្នកណាលោកប៉ាខ្ញុំមានរឿងខ្លះចង់និយាយជាមួយប៉ាផ្ទាល់ខ្លួន មានរឿងអីរបស់ឯងហេតុអីត្រូវធ្វើឲ្យម៉ាក់ធំខូចអារម្មណ៍ ខ្ញុំទេរកប៉ាច្រើនដងហើយតែប៉ាកិច្ចមុខខ្ញុំឲ្យខ្ញុំធ្វើយ៉ាងម៉េចទៅខ្ញុំដឹងថាប៉ាសហការជាមួយនឹងហ្វាំងស៊ីនប៉ាចង់ដាក់ទុនគម្រោងផ្ទះលំហែនៅម៉ាឡេស៊ីខ្ញុំសូមវល់ប៉ាសងពេទ្យឲ្យមីងឡើងវិញបានទេ ចាំបានថាកោននោះយើងឲ្យឯងជួយយើងដាក់ហ៊ុនជាមួយមីងឡាងឯងជួយយើងមិនបានទើបយើងត្រូវប្រើវិធីរបស់យើងឯងរើសខុសខ្លួនឯងបើពឹងឯងយើងមិនរស់ទេ លោកប៉ាហេតុអីបានខ្ញុំជ្រើសរើសខុសមកពីកូនប្រុសរបស់ប៉ាប្អូនប្រុសខ្ញុំបានជាខ្ញុំត្រូវឈរនៅខាងតុងអ៊ីជីន យើងប្រាប់ឯងចុះយើងសហការជាមួយនឹងហ្វាងស៊ីនព្រោះគិតដល់ក្រុមហ៊ុនរបស់យើងហើយរឿងដែលឯងប្រាប់ថាសុំឲ្យយើងសងពេទ្យឲ្យឯងទី1បើហ្វាងស៊ីនមិនព្រមយើងក៏ធ្វើមិនបានទី2បើផ្ទះលំហែស្រឡាញ់សុខភាពនៅម៉ាឡេស៊ីសង់មិនរួចមីងឡង់មិនដួលតែយើងនឹងងាប់ លោកប៉ា លួយចិនខឹងហើយប្រាប់ឲ្យបងចូលទៅឲ្យលឿនមិនអញ្ចឹងគាត់ទៅវិញហើយ យើងជួយចាត់ការកូនស្រីនឹងសិនទៅ លោកប៉ា អេឯងធ្វើអីគាត់ខឹងខ្លាំងហើយទៅវិញទៅ ខ្ញុំវិញទេដែលត្រូវសួរម៉ាក់គម្រប់ខួបរៀបការគាត់មានអីពាក់ព័ន្ធជាមួយនឹងម៉ាក់ធ្លាក់ខ្លួនដល់ថ្នាក់ត្រូវអបអរឲ្យពួកគាត់ទេ លុយចិនឲ្យម៉ាក់មកជួយចេញយោបល់គេទុកម៉ាក់ជាបងប្អូនគេមិន បើគាត់ទុកម៉ាក់ជាបងប្អូនល្អគម្រប់ខួបរៀបការម៉ាក់ជាមួយនឹងប៉ាគាត់មានធ្លាប់ជួយអបអរទេមិនដែលសំបីតែមួយលើក កុំចិត្តចង្អៀតអីកូន ខ្ញុំចិត្តចង្អៀតទេម៉ាក់ដឹងដែរទេដែលខ្ញុំការចូលត្រកូលវែងព្រោះខ្ញុំមិនចង់ឲ្យម្ដាយកូនយើងត្រូវអ្នកណាមើលងាយតែមើលម៉ាក់ចាស់តាំងពីដើមដល់ចប់ម៉ាក់បារម្ភតែកូនប្រុសគេប្រើកូនស្រីខ្លួនឯងជាឧបករណ៍ណាស់ហើយចាស់មិនអីទេខ្ញុំមិនថាអីទេខ្ញុំចង់ឲ្យម៉ាក់មានតំណែងក្នុងគ្រួសារខ្លះខ្ញុំអាចទ្រាំបានតែយាយចាគេធ្វើខុសម្ដងហើយម្ដងទៀតខ្ញុំត្រូវចាំជួយគេរាល់លើកតើម៉ាក់ដឹងទេពួកគេមិនដែលអរគុណខ្ញុំមួយម៉ាត់ទេអត់ទេសូម្បីតែម្ដាយបង្កើតដូចម៉ាក់ក៏មិនដែលអរគុណខ្ញុំមួយម៉ាត់ កូនស្រីយ៉ាណែបើឲ្យនិយាយមែនតែនឯងរៀបការហើយជាមនុស្សតកូលវាងយើងជាមនុស្សតកូលឈិនទោះឯងគុំពួកគេតែឯងធ្លាប់គិតឲ្យយើងខ្លះទេ
មួយកាមួយសប្តាហ៍520សប្តាហ៍520បងស្រឡាញ់អូន ខ្ញុំក៏ស្រឡាញ់បងដែរបើបងនៅពិតជាល្អពេលនេះខ្ញុំត្រូវធ្វើយ៉ាងម៉េច នាងកើតអីនឹកឈីជឿអី កាលពីគាត់នៅរស់ខ្ញុំមិនគូឲ្យគាត់ជួយគ្រួសារខ្ញុំញឹកញាប់ទេធ្វើឲ្យគាត់ទៅតល់ចិត្តមិនខ្វល់ពីអារម្មណ៍គាត់អ្នកដែលស្រឡាញ់ខ្ញុំដោយស្មោះខ្ញុំតែងមើលរំលងតែគ្រួសារដែលខ្ញុំខំជួយពេញទំហឹងបែរជាទុកខ្ញុំជាអ្នកក្រៅ ស្ងប់អារម្មណ៍សិនទៅពួកគេទុកនាងជាអ្នកក្រៅតែខ្ញុំទុកនាងជាគ្រួសារយើងពីរនាក់ជាមនុស្សតកូលវាង ពីមុនខ្ញុំមិនដែលស្អប់នាងទេតែដោយសារខ្ញុំគិតថាប្តីនាងចូលចិត្តរករឿងប្តីខ្ញុំនាងក៏ដឹងដែរយ៉ាងណាឈីជឺក៏ជាកូនច្បង ឈីឆុងជាមនុស្សខ្នះខ្នែងប្រឹងប្រែងគាត់មិនបានចង់ធ្វើបាបអ្នកណាម្នាក់តែចុងក្រោយគាត់អាចធ្វើបាបអ្នកផ្សេងដោយមិនដឹងខ្លួនអញ្ចឹងចុះខ្ញុំសុំទោសជំនួសគាត់ផងចុះ ណាហើយចុះមនុស្សលែងនៅហើយបើត្រូវសុំទោសខ្ញុំនេះហើយត្រូវនិយាយមុន ដូច្នេះយើងពីរនាក់ហាមខូចចិត្តដាច់ខាតយើងត្រូវតែជួយឈីឆុងជួយឈីជើរក្សាមីងឡើងទង ខ្ញុំក៏ចង់ដែរតែមុននេះខ្ញុំទៅរកប៉ាខ្ញុំសុំឲ្យគាត់ជួយមីងឡើងតែគាត់បដិសេធ ដូច្នេះពួកយើងត្រូវតែស៊ូយើងជួយគ្នាធ្វើការនេះឲ្យល្អគ្មានបញ្ហាអ្វីដែលដោះស្រាយមិនបាន ចុះទៅហូបអីជាមួយគ្នាយកទៅទុកនៅខាងលើចាស់ ចាអ្នកនាងទី3 ហើយនាងទៅវិញថ្ងៃណាដែរមិនប្រហែលថ្ងៃទេ តែមិញនេះឃើញវ៉ាលីឡើង3 ជារឿងធម្មតាបើដល់ពេលហើយខ្ញុំមិនលើកទោសឲ្យគាត់ខ្ញុំនឹងនៅទីនេះបន្តទៀតស្ថិតនៅលើគាត់តែម្នាក់ត្រូវហើយលើកនាងផឹងជៀនប៉ាងធ្វើហួសហេតុពិតមែនខ្ញុំនៅខាងនាងខ្ញុំដឹងថាខ្ញុំអាត្មានិយមកន្លងមកខ្ញុំធ្វើដើម្បីគាត់ទាំងអស់តែខ្ញុំក៏មានដែនកំណត់ខ្ញុំមិនមែនគិតចង់បំផ្លាញមីងឡើងទេខ្ញុំមិនចង់ឲ្យញើសឈាមប៉ាជាមួយនឹងបងខាតទៅទេតែផឹងជៀនប៉ាងម្នាក់នេះគំរក់ពិតមែន
សុំទោសផងខ្ញុំជាអ្នកនាំខ្មាំងចូលផ្ទះនៅសុកអស់សំណាច់អីអ្នកបងគឺថាខ្ញុំកំ pl ែងណាស់ហ៎ ត្រូវហើយមិនមែនទេ គេមិនបានសែកនាងតែគេសប្បាយចិត្តត្រកូលវាងយើងមានមនុស្សម្នាក់មកវិញទៀតសាមគ្គីជាមួយពួកយើងជួយមីងឡើងឲ្យរួចខ្លួន 假使心中失去溫度，雙手可否記得擁抱？漆黑的天空，理想仍然未望到，怕接近。